បាទសួស្តីប្រិមិត្តជាទីមេត្រីគណៈពេលនេះមានស្ត្រីម្នាក់បាទគាត់ដើរនៅជាមូលហេតុនេះទេបាទគាត់ដើរពេញផ្លូវបាទពេញផ្លូវហ្មងបាទហើយមិញហ្នឹងគាត់ដើរកដាផ្លូវហ្មងបាទសង្ស័យប្រហែលជាគាត់អាចស្វឹងស្រាមួយយ៉ាងណាទេបាទឥឡូវគាត់រៀងដើរទៅខាងខាងបន្តិចហើយបាទមុនហ្នឹងគឺថាដើរកដាផ្លូវអត់ខ្លាចឡានអត់ខ្លាចម៉ូតូអីទេបាទឥឡូវគាត់បាទរៀងដើរទៅខាងខាងវិញហើយបាទបាទសង្ស័យប្រហែលជាគាត់អាចស្វឹងឬមួយយ៉ាងណាក៏យើងអត់ដឹងដែរក៏ឃើញដើរកដាផ្លូវរត់ចូលឡានចូលឲ្យតាំងពីវត្តសាវូមាសមករហូតបាទឥឡូវគាត់មកដល់ចិត្តបាទបរិយពុកថ្មីនេះពេលនេះឥឡូវដើរទៅទៀតហ្នឹងប្រាស់ហ្នឹងបាទអត់ខ្លាចទេបាទអត់ខ្លាចឡានខ្លាចម៉ូតូទេបាទសង្ស័យប្រហែលជាគាត់អាចប្រើសារជាតិញៀនលើកម្រិតឬមួយក៏អាចស្វឹងស្រាមួយយ៉ាងណាក៏យើងអត់មានសាកសួរគាត់បានឡើយទេប្រហែលនេះឥឡូវដើរហេហេដើរនេះម្រងរត់ចូលឡាននោះបាទឃើញហ្នឹងបាទបាទហើយភិនភីអាយុគាត់ប្រហែលជា20ឆ្នាំជាងប្រហែលបាន20ឆ្នាំជាងហើយនៅតាមបណ្ដោយផ្លូវ217ហ្នឹងបាទគឺគាត់មានខ្លាចឡានខ្លាចអីទេបាទឃើញដើរកដាផ្លូវយ៉ាងហ្មងបាទខ្លាចឡានទេបាទសោមខំមើលបាទខំមើលកាមេរ៉ាអ្នកកសែតបាទឃើញហើយបាទបាទអូខេកដាកដាផ្លូវបាទគេអត់ខ្លាចទេបាទគេអត់ខ្វល់បាទគាត់អត់ខ្វល់ទេបាទបាទសូមជួយ share វីដេអូព្រះសិនជាសាច់ញាតិណាឃើញគាត់អីអញ្ចឹងមកជួយយកហងបាទឥឡូវគាត់ដើរមកដុំបរិយប្រភពថ្មីបាទចកាដងនេះផ្លូវ217នេះបាទគាត់ដើរតាមឃើញតាមគាត់តាំងពីវត្តសាប៊ូមាសមកបាទឯណាឃើញឡានឃើញម៉ូតូចេះរត់ចង់ចូលបាទនឹងជាមិនបាទសួស្តីបងប្អូនណាមានប័ណ្ណសមាជិកឬមួយអីទេបាទអាចមកជួយយកគាត់ផងបើគាត់ដើរកដាផ្លូវដែរអាចបង្កគ្រោះថ្នាក់ដែរបើឃើញបាទគឺគាត់ខ្លាចទេតូឡាននេះរត់ចូលបាទ